웨스터민스터 신앙고백서 우리 강의 시작하겠습니다. Nhưngចាប់ផ្ដើមរៀនមេរៀនចំនួនចម្លើយគោលលទ្ធិខ្លីៗ Westminster 네, 소율이 문답 오늘 두 번째 시간인데요. ថ្ងៃហ្នឹងគឺយើងរៀនមេរៀននេះជាមេរៀនទី2 지난주에 이어서 인간의 주된 목적에 대해서 그 답에 대해서 배워보도록 하겠습니다. ចឹងក្នុងម៉ោងហ្នឹងយើងនឹងរៀនក្នុងប្រធានបទដដែលតពីសប្តាហ៍មុនគឺថាគោលបំណងចម្បងរបស់មនុស្សជាអ្វី 네, 우리 지난주부터 우리 웨스터민스터 소율이 문답 배우고 있는데요. 이것은 이제 기독교 교리를 굉장히 잘 정리해 놓은 그런 책자입니다. ចឹងយើងបានរៀនពីសំណួរចម្លើយគោលលទ្ធិហ្នឹងតាំងពីសប្តាហ៍មុនមកចឹងសភៅហ្នឹងគឺជាសភៅមួយដែលបានរៀបរៀងឡើងយ៉ាងលម្អិតយ៉ាងល្អតាក់ទងនឹងគោលលទ្ធិគ្រិស្តសាសនា 네, 지난주에 배웠던 내용을 잠시 짧게 한번 복습해 보겠습니다. យើងនឹងរំលឹកមេរៀនដែលយើងរៀនសប្តាហ៍មុនបានបន្តិច 네, 소율이 문답을 크게 두 부분으로 나누면 첫 번째는 우리가 하나님에 대해서 믿을 것과 하나님께서 사람에게 요구하는 것, 그런 행동들, 이 두 가지로 말씀드릴 수 있어요. អញ្ចឹងបើសិនជាយើងបែងចែកកម្រងសំណួរចម្លើយ Westminster នឹងជា2យើងអាចបែងចែកជាពីរផ្នែកគឺផ្នែកទី1គឺថាជំនឿរបស់មនុស្សចំពោះព្រះជាម្ចាស់ផ្នែកទី2គឺកាតព្វកិច្ចដែលព្រះជាម្ចាស់ទាមទារឲ្យមនុស្សយើងធ្វើ 그런데 우리가 하나님에 대해서 알아야 될 그 내용에 앞서서 이 소율이 문답의 첫 번째 질문은 사람의 주된, 즉 최고의 목적은 무엇인가입니다. ក៏ប៉ុន្តែមុនពេលដែលយើងរៀនអំពីគោលលទ្ធិដែលអំពីព្រះជាម្ចាស់ដំបូងយើងត្រូវដឹងថាតើមនុស្សយើងគោលបំណងចម្បងរបស់មនុស្សយើងគឺជាអ្វី 이 질문을 다른 말로 말하면 나는 누구인가? 나는 왜 태어났고 나는 무엇을 위해서 살 것인가? 입니다. អញ្ចឹងសំណួរហ្នឹងបើយើងបកស្រាយវាសម្រាយវាមកគឺសួរថាតើខ្ញុំនឹងជាអ្នកណាខ្ញុំនឹងកើតហេតុអ្វីបានខ្ញុំនឹងកើតមកហើយហេតុអ្វីបានជាខ្ញុំនឹងរស់ដើម្បីអ្វី 이 질문은 사람으로서 특별히 우리 하나님을 믿는 신앙인으로서 자기 존재 가치와 정체성을 확인하기 위한 매우 중요한 질문입니다. អញ្ចឹងសំណួរហ្នឹងវាសំខាន់មែនតើសម្រាប់ពួកយើងដែលថាពួកយើងជាក្នុងនាមយើងជាអ្នកជឿព្រះអង្គក្នុងនាមយើងជាសភាវៈមួយតើតម្លៃរបស់យើងហើយនឹងអត្តសញ្ញាណរបស់យើងស្ថិតនៅត្រង់ណា 제가 지난주에 여러분에게 숙제를 하나 내줬었죠. អត្តមុនខ្ញុំបានដាក់ជេរមួយឲ្យទាំងអស់គ្នា 한 주 동안 살면서 나의 인생의 주된 목적은 무엇인가? 나는 무엇을 위해서 살 것인가? 생각해 보라고 했었는데요. គឺសុខជេរនឹងឲ្យទាំងអស់គ្នាសាកគិតថាមួយសប្តាហ៍ហ្នឹងទាំងអស់គ្នាគិតថាតើទាំងអស់គ្នានឹងរស់នៅដើម្បីអីតើឲ្យរស់នៅដើម្បីអីរស់នៅក្នុងគោលបំណងអីគេ 여러분 숙제 잘 하셨나요? អស់គ្នាបានធ្វើសុខជេរអត់ដឹកដៃមួយ អស់គ្នា 자, 아직 숙제 못한 사람이 있다면 이번 주에 꼭 숙제하시기 바랍니다. បើមិនជាអត់មានអ្នកធ្វើទេផ្ដល់ឱកាសឲ្យមួយសប្តាហ៍ទៀត 네, 이 질문에 대한 성경적인 답은 사람은 창조주에서 지음을 받았기 때문에 다른 피조물과 다르게 특별한 삶의 목적, 이유가 있다입니다. ចឹងបើនិយាយពីចម្លើយសម្រាប់ចម្លើយនៅក្នុងព្រះគម្ពីរដែលតកតងនឹងសំណួរនេះគឺថាមនុស្សយើងត្រូវបានបង្កើតដោយព្រះជាម្ចាស់អញ្ចឹងហើយយើងត្រូវតែយើងមានគោលដៅពិសេសដែលខុសពីអ្វីផ្សេងដែលព្រះអង្គបង្កើតថាយើងបង្កើតមកខុសគេអញ្ចឹងហើយយើងត្រូវតែមានមូលហេតុឲ្យស័ក្តិសមទៅនឹងគោលដៅដែលព្រះអង្គបង្កើតយើង 즉 사람은 하나님께서 사람을 만드신 창조하신 그 목적에 맞게 진리를 추구하면서 살아야 한다입니다. អញ្ចឹងមានន័យថាមនុស្សយើងយើងត្រូវតែរស់នៅដោយស្វែងរកសេចក្តីពិតឲ្យស័ក្តិសមឲ្យត្រូវនឹងគោលបំណងដែលព្រះជាម្ចាស់បង្កើតយើងមក 그러나 신을 믿지 않는 사람, 신이 없다고 말하는 사람들은 자신의 행복, 자신의 만족을 위해서 살아가는 것이 그들의 인생의 목적이 되는 거죠. ក៏ប៉ុន្តែសម្រាប់អ្នកដែលគាត់ជឿគាត់គិតថាអត់មានព្រះទេអញ្ចឹងហើយគាត់នឹងយកភពមង្គលក្នុងជីវិតរបស់ខ្លួនឯងយកភាពស្កប់ស្កល់របស់ខ្លួនឯងនឹងធ្វើជាគោលដៅជីវិតរបស់គាត់ 그러면 사람이 가져야 될 인생의 가장 중요한 목적, 그것은 인생의 가치는 무엇일까요? អញ្ចឹងយើងសួរថាតើជីវិតគោលដៅប្រកបគោលដៅដ៏សំខាន់បំផុតសម្រាប់មនុស្សយើងតម្លៃដ៏សំខាន់បំផុតរបស់មនុស្សយើង
ថិតលើអ្វី 지난주에 배웠었는데 기억하시나요? ពួកយើងបានរៀនពីសប្តាហ៍មុនហើយយើងចាំអត់ 예, 그 답은 사람의 주된 목적은 하나님을 영화롭게 하는 것과 그리고 영원토록 하나님을 즐거워하는 것이다입니다. អញ្ចឹងគោលបំណងចម្បងរបស់មនុស្សយើងគឺថាគឺថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់និងរីករាយមានអំណរជាមួយព្រះអង្គអស់កលជានិច្ច 오늘은 이 답에 대해서 좀 더 자세하게 공부하도록 하겠습니다. អញ្ចឹងថ្ងៃនេះយើងនឹងរៀនអំពីចម្លើយយើងរៀនលម្អិតអំពីចម្លើយនេះម្ដងទៀត 첫 번째, 하나님을 영화롭게 하는 것입니다. ចំណុចទី1គឺថាការថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់ 하나님을 영화롭게 한다는 것은 나의 삶 전체에서 하나님을 증거하고 드러낸다라는 뜻입니다. អញ្ចឹងការថាថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់ហ្នឹងគឺមានន័យថាគឺយើងបង្ហាញពីភ័ស្តុតាងអំពីព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងគ្រប់ផ្នែកទាំងអស់ក្នុងជីវិតរបស់យើង 하나님이 나를 창조하셨음을 인정하는 삶을 사는 거죠. មានន័យថាយើងរស់ក្នុងជីវិតដែលយើងតែងតែគិតតែងតែទូស្គាល់ថាព្រះអង្គគឺជាព្រះដែលបង្កើតយើង 그래서 나는 하나님께서 만드셨구나. 그것을 인정하면서 하나님께 감사하고 하나님을 찬양하고 하나님을 사랑하고 하나님의 말씀에 순종하는 삶을 사는 것입니다. អញ្ចឹងគឺយើងទូស្គាល់ថាយើងគឺជាអ្នកដែលព្រះអង្គបានបង្កើតមកព្រះអង្គបានបង្កើតមកយើងមកអញ្ចឹងហើយយើងអរគុណព្រះអង្គយើងសរសើរព្រះអង្គយើងស្រឡាញ់ព្រះអង្គយើងទទួលស្គាល់ព្រះអង្គ 즉 나의 존재를 통해서 나의 생각이나 말이나 행동이나 그 모든 삶을 통해서 하나님을 인정하고 하나님을 자랑하고 또 하나님을 경외하는 것을 말합니다. អញ្ចឹងមានន័យថាយើងទទួលស្គាល់ព្រះអង្គយើងសរសើរតម្កើងព្រះអង្គយើងថ្វាយយើងគោរពព្រះអង្គគឺគោរពតាមរយៈជីវិតរបស់យើងទាំងមូលតែម្ដងតាមរយៈការគិតរបស់យើងតាមរយៈទង្វើរបស់យើងតាមរយៈការរស់នៅរបស់យើង 즉 나의 삶의 모든 것이 하나님의 은혜인 것을 고백하고 밥을 먹거나 잠을 자거나 또 일을 하거나 쉬거나 무엇을 하든지 하나님의 영광을 위해서 살아가는 것입니다. គឺមានន័យថាយើងទទួលយើងដឹងថាអ្វីៗគ្រប់យ៉ាងដែលយើងមានគឺបានពីព្រះអង្គមកគឺជាប្រគុណរបស់ព្រះអង្គអញ្ចឹងទោះបីជាពេលយើងញ៉ាំបាយពេលយើងកេងពេលយើងធ្វើការឬក៏ពេលយើងសម្រាកទាំងអស់ហ្នឹងសិតតែយើងធ្វើវាដើម្បីសេរីរុងរឿងរបស់ព្រះអង្គទាំងអស់ 예, 고린도전서 10장 31절 말씀 읽습니다. យើងមើលខកូរិនតូសចំពុកទី10ខទី31រត់ជួយអានមួយ ដូច្នេះបើអ្នកបរិភោគឬផឹកឬធ្វើអ្វីក៏ដោយចូលធ្វើអ្វីៗទាំងអស់សម្រាប់ជាសិរីល្អដល់ព្រះចុះអាមែន 아멘. 네, 사실 사람의 주된 인생의 목적은 무엇인가요? 라는 이 질문에 대한 대답의 특징은 그 관심사의 초점이 나에게 있지 않고 하나님께 있습니다. អញ្ចឹងតាមពិតសំណួរដែលគេសួរថាតើគោលបំណងចម្បងរបស់មនុស្សជាអ្វីហ្នឹងអាហ្នឹងសំណួរហ្នឹងគេចង់អត់ផ្ដោតទៅលើមនុស្សទេគេអត់ផ្ដោតទៅលើយើងទេតែផ្ដោតទៅលើព្រះជាម្ចាស់វិញ 질문은 인간의 목적은 무엇인가요? 이렇게 물어보지만 답변은 하나님의 영광을 이야기하고 있습니다. យើងមើលសំណួរគេសួរថាតើគោលបំណងរបស់មនុស្សជាអ្វីគឺនិយាយពីមនុស្សក៏ប៉ុន្តែយើងមើលចម្លើយគឺនិយាយពីព្រះជាម្ចាស់វិញគឺសេរីរុងរឿងរបស់ព្រះជាម្ចាស់ 사람은 언제나 자기 중심적이잖아요. ព្រោះថាមនុស្សយើងតែងតែអាត្មាយើងតែងតែបុគ្គលនិយមហើយយើងនិយមតែខ្លួនឯង 대부분의 사람들은 내 삶은 내 거야라고 생각하고 그렇게 살아갑니다. តែមនុស្សភាគច្រើនគាត់រស់នៅដោយគិតថាជីវិតរបស់ខ្ញុំវាជារបស់ខ្ញុំ 그런데 하나님을 믿는 사람이라 하더라도 내 삶은 내 거야라고 생각하는 사람이 많이 있어요. ហើយទោះបីជាអ្នកដែលជឿព្រះអង្គហើយក៏ដោយក៏នៅមានមនុស្សជាច្រើនដែលគិតថាជីវិតគឺជារបស់ខ្ញុំ 그러나 참으로 하나님을 잘 믿는 사람들은 하나님이 나를 창조하셨지 모든 것은 하나님의 은혜야라고 생각을 합니다. ក៏ប៉ុន្តែសម្រាប់អ្នកដែលគាត់ជឿព្រះអង្គបានប៉ັດប្រកបច្បាស់លាស់គឺគាត់ទទួលស្គាល់ថាជីវិតរបស់គាត់គឺរបស់ព្រះអង្គអ្វីគ្រប់យ៉ាងសុទ្ធតែជាព្រះគុណ 그래서 하나님을 인식하고 또 하나님께 감사하고 하나님을 드러내는 그런 삶을 사는 것입니다. អញ្ចឹងហើយបានជាគាត់រស់ក្នុងជីវិតដែលនឹកដឹងពីព្រះអង្គដែលសរសើរដំកើងព្រះអង្គ 무엇인가를 또 선택할 때에도 자기 자신이 원하는 것을 선택하지 않고 하나님께서 원하시는 것은 무엇일까? 하나님을 먼저 생각합니다.
អញ្ចឹងនៅពេលដែលគាត់ធ្វើការជ្រើសអ្នកដែលគាត់ជឿព្រះអង្គបែបហ្នឹងគឺទោះបីជាពេលគាត់ធ្វើការជ្រើសរើសអីក៏ដោយគាត់អត់ជ្រើសតាមចិត្តរបស់ខ្លួនឯងទេគាត់ជ្រើសរើសធ្វើយ៉ាងដើម្បីព្រះអង្គវិញ 예를 들어서 어떤 물건을 살 때에도 또 직장을 구할 때에도 뭐 먹든지 마시든지 무엇을 하든지 하나님의 영광을 위해서 하려고 노력합니다. ឧទាហរណ៍ថាដូចជាពេលដែលគាត់ទិញរបស់ក៏ដោយគាត់ជ្រើសរើសការងារធ្វើក៏ដោយគាត់ញ៉ាំគាត់គេងគាត់ធ្វើអ្វីគ្រប់យ៉ាងគាត់ព្យាយាមធ្វើយ៉ាងណាដើម្បីសេរីរុងរឿងរបស់ព្រះអង្គ 우리 믿는 사람들의 그런 선택의 기준은 자기 자신에게 있으면 안 되고 하나님께 있어야 되는 것이죠. អញ្ចឹងមានថាអ្នកជឿដោយពួកយើងអ្នកដែលជឿគឺសម្រាប់អ្នកដែលជឿពេលគាត់ជ្រើសរើសអ្វីមួយគាត់មិនត្រូវយកខ្លួនឯងជាគោលទេមានថាមិនមែនជ្រើសតាមតែខ្លួនឯងទេតែយកព្រះជាម្ចាស់ជាគោលវិញ 사람들에게 왜 사세요? 또 무엇을 위해서 사세요? 이렇게 물어보면 답은 여러 가지가 있을 수 있지만 결국 행복을 위해서 잘 살려고입니다. ចឹងវាយើងសួរមនុស្សយើងសួរដើរសួរគេសួរថាតើអ្នកឯងហេតុអ្វីបានជាអ្នកឯងរស់ហើយតើអ្នកឯងរស់នៅដើម្បីអីអញ្ចឹងបើសិនជាយើងសួរបែបហ្នឹងប្រកាសជាមានគ្រប់គ្នាឆ្លើយថារស់ដើម្បីចង់មានសុភមង្គល 저 여러분 생각해 보세요. 뭐 돈을 많이 벌고 또 좋은 차를 사고 또 좋은 집을 뭐 짓고 그런 모든 이유들은 어디에 있어요? 자기가 행복하게 잘 살려고 하는 것이잖아요. ចឹងយើងសាកគិតមើលយើងខំរកលុយហើយរកលុយយើងខំទិញផ្ទះយើងទិញឡានយើងទិញអីរបស់ទាំងអស់ហ្នឹងគឺយើងធ្វើវាដើម្បីអីគឺដើម្បីចង់បានស្រួលខ្លួនឯងចង់មានសុភមង្គលខ្លួនឯងនឹងឯង 세상의 대부분의 사람들은 돈, 뭐 집, 차, 뭐 가족, 그 행복을 위해서 이렇게 애를 쓰고 있습니다. ចឹងមានមនុស្សភាគច្រើននៅលើពិភពលោកនេះគឺគាត់កំពុងតែព្យាយាមរស់នៅដើម្បីគ្រួសារដើម្បីកូនដើម្បីឡានដើម្បីផ្ទះ 그런데 성경은 우리에게 말씀하기를 너희는 하나님의 영광을 위해서 살아라라고 말씀하고 있습니다. ក៏ប៉ុន្តែព្រះគម្ពីរប្រាប់យើងខុសគេគឺប្រាប់ថាឲ្យពួកយើងរស់នៅដើម្បីសេរីរុងរឿងរបស់ព្រះអង្គ 세상 사람들은 자기 인생은 자기 거기 때문에 자기의 행복을 위해서 살아가는 것이지만 សម្រាប់មនុស្សលើលោកីហ្នឹងពួកគាត់ចាត់ទុកខ្លួនឯងចាត់ទុកជីវិតខ្លួនឯងហ្នឹងជារបស់ខ្លួនឯងអញ្ចឹងហើយគឺគាត់រស់នៅដើម្បីខ្លួនឯងដើម្បីសុភមង្គលខ្លួនឯង 참 믿음을 가진 사람들은 나는 나의 것이 아니라 하나님의 것이기 때문에 하나님의 영광을 위해서 살아가야 되는 것이죠. ក៏ប៉ុន្តែសម្រាប់អ្នកដែលមានក្តីជំនឿពិតប្រាកដអ្នកគាត់ដឹងថាខ្លួនគាត់មិនមែនជាកម្មសិទ្ធិរបស់ខ្លួនឯងទេអញ្ចឹងហើយបានជាគាត់រស់នៅដោយជឿដើម្បីព្រះអង្គវិញ 저 여러분은 우리 몸이 내 거가 아니라 하나님의 것이기 때문에 우리가 건강 관리도 더 잘해야 되고요. 그리고 필요한 지식도 더 열심히 배워야 합니다. អញ្ចឹងហើយសម្រាប់ដូចពួកយើងទាំងអស់គ្នាអញ្ចឹងដោយសារយើងជឿព្រះអង្គហើយខ្លួនយើងនឹងគឺជាកម្មសិទ្ធិរបស់ព្រះអង្គអញ្ចឹងហើយយើងក៏ត្រូវតែថែរក្សាសុខភាពខ្លួនយើងនឹងឲ្យបានល្អយើងក៏ត្រូវតែខំរៀនបន្ថែមទៀតដើម្បីខ្លួនយើងដែរដើម្បីព្រះអង្គ 예, 우리는 우리의 주인이신 하나님을 위해서 또 하나님의 영광을 위해서 우리가 살아가야 하는 것입니다. អញ្ចឹងហើយគឺថាយើងត្រូវតែរស់នៅដើម្បីព្រះជាម្ចាស់ដែលជាម្ចាស់របស់យើងគឺដើម្បីសេរីរុងរឿងរបស់ព្រះអង្គ 네, 고린도전서 6장 19절 20절 말씀. យើងមើលកូរិនតូចំពុកទី6ចំពុកទី6មួយមេងជួយអានមួយមេង តើអ្នករាល់គ្នាមិនដឹងថារូបកាយរបស់អ្នករាល់គ្នាជាព្រះវិហាររបស់ព្រះវិញ្ញាណបរិសុទ្ធនៅក្នុងអ្នករាល់គ្នាដែលអ្នករាល់គ្នាបានទទួលមកពីព្រះឬទេឬអ្នករាល់គ្នាមិនមែនជារបស់ខ្លួនឯងទៀតទេត្បិតព្រះបានចេញថ្លៃលួសអ្នករាល់គ្នាហើយដូច្នេះចូលលើកដំកើងព្រះនៅក្នុងរូបកាយរបស់អ្នករាល់គ្នាចុះអាមែន 아멘. 여러분, 즉 세상 사람들과 우리 그리스도인들은 인생의 기원도 다르고 인생의 목적이 다릅니다. អញ្ចឹងនិយាយទៅគឺថាមនុស្សនៅលើលោកីហើយនឹងគ្រីស្ទៀនគឺជីវិតរបស់ពួកយើងគោលដៅប្រភពដើមនៃជីវិតរបស់យើងហើយនឹងគោលដៅនៃជីវិតរបស់យើងគឺខុសគ្នាទាំងអស់ខុសគ្នាទាំងស្រុង 그렇기 때문에 우리 삶의 모습도 완전히 다를 수밖에 없는 것이죠. អញ្ចឹងហើយបានជាការរស់នៅរបស់យើងអាជីវិតរបស់យើងក៏មើលទៅឃើញខុសគ្នាដែរ 자, 사랑하는 여러분, 그런데 우리가 오해하면 안 될 것이 한 가지 있습니다. ក៏ប៉ុន្តែបងប្អូនជាទីស្រឡាញ់មានចំណុចមួយដែលទាំងអស់គ្នាមិនត្រូវយល់ច្រឡំនោះឡើយ 자, 우리 기독교인의 삶의 목적은 하나님의 영광을 위한 것입니다. 라고 우리가 고백했다고 해서 세상을 완전히 등지고 살려는 것이 아닙니다.
នៅពេលដែលយើងនិយាយថាយើងសារភាពថាគោលបំណងគោលដៅនៃជីវិតរបស់ខ្ញុំគឺដើម្បីថ្វាយសេរីរុងរឿងទៅកាន់ព្រះជាម្ចាស់នេះមិនមែនមានន័យថាយើងនឹងឡើងខ្វល់ខ្វាយអំពីកិច្ចការអ្វីៗទាំងអស់លើលោកីយ៍នេះទេ 세상 일은 다 무가칭한 거야. 그래서 뭐 직장 생활도 하지 말고 취미 생활도 하지 말고 그냥 교회 일만 하라는 것이 절대 아닙니다. ចឹងតែនឹងមិនមានន័យថាការងារទាំងអស់នៅលើលោកីយ៍នឹងសិតតែជាការងារមិនល្អទេសិតតែជាការងារគ្មានតម្លៃនោះទេក៏ប៉ុន្តែហើយថាវាអត់មានតម្លៃអញ្ចឹងសូម្បីតែការងារក៏ខ្ញុំអត់ធ្វើអារឿងសបាយក៏ខ្ញុំអត់ធ្វើខ្ញុំធ្វើតែការងារពហិននោះទេ 이것은 바른 신앙이 아니고 이단들이 이렇게 가르칠 때가 많이 있습니다. ការដែលគិតបែបហ្នឹងវាមិនមែនជាគោលជំនឿដែលត្រឹមត្រូវទេអញ្ចឹងពួកអរិយសាតាពួកនិកាយខុសឆ្គងគឺបង្រៀនបែបហ្នឹងច្រើន 그러면 여러분 우리가 하나님을 영화롭게 하는 삶은 구체적으로 어떤 게 있을까요? អញ្ចឹងទាំងអស់គ្នាសួរថាតើការដែលជីវិតដែលថ្វាយកិច្ចការដែលអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គបានគឺជាអ្វី 기독교의 바른 신앙과는 우리가 직장 생활하든 또 가정 생활을 하든 또 취미 생활을 하든 무엇을 하든지 간에 하나님의 영광을 위해서 하라는 것입니다. អញ្ចឹងសម្រាប់គ្រីស្ទានយើងសម្រាប់ទស្សនៈក្នុងគ្រីស្ទានយើងគឺថាទោះបីជាពេលយើងធ្វើការនៅកន្លែងការងាររបស់យើងធ្វើសកម្មភាពដែលតាក់ទងនឹងចំណងចំណូលចិត្តរបស់យើងឬមួយក៏យើងសកម្មភាពនៅក្នុងគ្រួសាររបស់យើងគ្រប់សកម្មភាពទាំងអស់គឺយើងធ្វើដើម្បីសេរីរុងរឿងរបស់ព្រះអង្គ 신앙인의 인생의 목적이 하나님의 영광을 위해서 하는 것이기 때문에 그 과정에 있어서도 정직하게 행해야 되지 그게 불법적으로 행해서는 안 되는 것입니다. អញ្ចឹងដោយសារតែយើងគោលបំណងរបស់ពួកយើងគឺដើម្បីថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គស្វែងរកសេរីរុងរឿងរបស់ព្រះអង្គអញ្ចឹងហើយនៅក្នុងដំណាក់កាលដែលយើងធ្វើកិច្ចការមួយគឺយើងត្រូវតែស្មោះត្រង់គឺមិនត្រូវខុសច្បាប់នោះឡើយ 예를 들어서 학생이 열심히 공부하고 정직하게 시험을 봐야 되잖아요. ឧទាហរណ៍ថាកូនសិស្សត្រូវតែខំរៀនហើយត្រូវតែប្រឡងដោយស្មោះត្រង់ថាមិនលុបមើលគេមិនធ្វើអីផ្ដេសផ្ដាស 그런데 어떤 학생이 나 100점 맞아서 하나님께 영광 돌려야지 이렇게 생각하면서 컨닝하면 되겠어요, 안 되겠어요? ក៏ប៉ុន្តែមានកូនសិស្សម្នាក់គាត់ថាគាត់ត្រូវតែប្រឡងជាប់បានបន្ទុកពេញដើម្បីថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គអញ្ចឹងហើយគាត់លួចមើលដើម្បីឲ្យបានបន្ទុក 100 អញ្ចឹងសួរថាតើត្រូវឬទេធ្វើបែបនេះ 어떤 사람이 내가 사업을 해서 돈 많이 벌어서 하나님께 헌금해야지 하면서 불법을 행하면 되겠습니까, 안 되겠습니까? នឹងក៏មានអ្នកម្នាក់ផ្សេងទៀតគាត់ថាគាត់ខំធ្វើការក៏ខំរកស៊ីធ្វើជំនួញឲ្យបានលុយច្រើនដើម្បីយកវាទៅថ្វាយសេរីទៅដាក់ដង្វាយឲ្យព្រះអង្គអញ្ចឹងគាត់ក៏ទៅធ្វើការខុសច្បាប់ដើម្បីបានលុយអញ្ចឹងសួរថាធ្វើបែបហ្នឹងបានត្រូវឬក៏អត់ 정말 바른 신앙을 가진 사람은 장사를 할 때 정직하게 장사를 하고 또 그렇게 해야지 남을 속여서는 절대 안 됩니다. អញ្ចឹងហើយអ្នកដែលជឿព្រះអង្គទោះពេលគាត់ទៅរកស៊ីក៏គាត់ត្រូវតែស្មោះត្រង់គាត់មិនត្រូវបោកប្រាស់គេឡើយ 그 신앙인의 인생의 목적은 돈을 많이 버는 데 있지 아니하고 하나님의 영광을 위해서 사업을 하는 것이죠. ព្រោះថាគោលបំណងរបស់ពិតប្រាកដរបស់អ្នកដែលជឿព្រះអង្គពិតប្រាកដគាត់ធ្វើរកស៊ីគាត់ធ្វើការមិនមែនដើម្បីទៅលុយនោះទេគឺដើម្បីថ្វាយសេរីរុងរឿងតាមព្រះអង្គ 또 그리고 열심히 정직하게 돈을 벌었다면 그 돈을 나만을 위해서 가족만을 위해서 쓸 것이 아니라 내가 하나님의 영광을 위해서 어떻게 사용할 수 있을까 고민해보고 그렇게 써야 합니다. អញ្ចឹងនៅពេលដែលគាត់ព្យាយាមខំរកលុយបានហើយគាត់លុយហ្នឹងគាត់មិនត្រូវយកវាចាយតែសម្រាប់តែខ្លួនឯងទេសម្រាប់តែគ្រួសារខ្លួនឯងគឺត្រូវតែគិតថាតើធ្វើម៉េចដើម្បីអាចយកលុយហ្នឹងយកទៅជួយអ្នកដទៃដើម្បីជាសេរីរុងរឿងដល់ព្រះអង្គ 하나님을 영화롭게 하는 삶은 교회에 와서 예배만 드리는 것이 아니라 직장에서도 또 집에서도 또 친구들 만날 때 사회생활 할 때에도 모든 생각과 말과 행동이 하나님의 영광을 위해서 이렇게 살아가야 하는 것입니다. អញ្ចឹងការដែលយើងនិយាយថាយើងថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គហ្នឹងមិនមែនមានន័យថាយើងអាចធ្វើវាបានតែនៅពេលដែលយើងទៅព្រះវិហារឬក៏ពេលថ្វាយបង្គំនោះទេនៅផ្ទះនៅកន្លែងធ្វើការនៅក្នុងសង្គមគ្រប់ផ្នែកទាំងអស់ដូចជាក្នុងសកម្មភាពផ្សេងក្នុងការកាត់របស់យើងសិតតែត្រូវធ្វើដើម្បីថ្វាយសេរីរុងរឿងរបស់ព្រះអង្គទាំងអស់ 즉 다른 사람들이 우리를 볼 때 저 사람은 교회 다니고 저 사람 하나님 믿는 사람이 맞아 인정을 받아야 된다는 것이죠. អញ្ចឹងបើយើងនិយាយម្យ៉ាងទៀតមានថាយើងត្រូវតែខ្លាចជាមនុស្សម្នាក់ដែលអ្នកជុំវិញខ្លួនយើងទទួលស្គាល់ថាយើងពិតជាអ្នកជឿព្រះអង្គមែន 그것을 신약 성경에서는 그리스도의 편지다, 그리스도의 향기다라고 표현하고 있습니다.
គឺនៅក្នុងគម្ពីរសញ្ញាថ្មីបានពណ៌នាអំពីអ្នកបែបហ្នឹងថាគេគឺជាសម្បត្តិរបស់ព្រះគ្រីស្ទគឺជាក្លិនរបស់ព្រះគ្រីស្ទ 그런데 우리가 하나님을 영화롭게 하지 않아도 사실 하나님은 이미 영화로우신 분이죠. ក៏ប៉ុន្តែតាមពិតទៅទោះបីជាយើងមិនបានថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គក៏ព្រះអង្គគឺជាអង្គមួយដែលមានសេរីរុងរឿងស្រាប់ហើយ 우리가 하나님께 영광을 올려드려야지 하나님이 영화로우신 분이 되는 것이 아닙니다. មិនមែនមានន័យថាលុះត្រាតែយើងថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គទៅព្រះអង្គខ្លាចជាព្រះដែលមានសេរីរុងរឿងទៅព្រះអង្គអាចទទួលសេរីរុងរឿងនោះទេ 그러면 우리가 하나님께 영광을 올려드리는 삶을 살아야 되는 이유는 무엇일까요? ចឹងសួរថាបើព្រះអង្គមានសេរីរុងរឿងស្រាប់ហើយព្រះអង្គរុងរឿងស្រាប់ហើយហេតុអ្វីបានជាយើងត្រូវថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គទៀត 하나님께서 우리에게 그런 삶을 살기를 원하시기 때문입니다. មូលហេតុនោះគឺថាគឺព្រះអង្គចង់ឲ្យយើងរស់ក្នុងជីវិតបែបហ្នឹង 하나님은 이미 영화로우시지만 우리의 삶을 통해서 아직 하나님을 믿지 않는 사람들이 하나님이 드러나기를 라는 거예요. គឺថាគឺព្រះអង្គរុងរឿងស្រាប់ហើយក៏ប៉ុន្តែព្រះអង្គចង់ឲ្យយើងនឹងប្រើជីវិតរបស់យើងដើម្បីបង្ហាញសេរីរុងរឿងរបស់ព្រះអង្គដើម្បីអ្នកដទៃ 자, 오늘 배웠던 대로 첫 번째는 우리 인생의 주된 목적은 하나님을 영화롭게 하는 것이다라고 지금까지 배웠고요. ចំណុចទី1ដែលយើងបានរៀននិយាយមិញហ្នឹងគឺចំណុចទី1គឺការថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់ 네, 두 번째는 영원토록 하나님을 즐거워하는 것이다입니다. ចំណុចទី2ដែលយើងនឹងរៀនគឺថាមានអំណរជាមួយព្រះអង្គអស់កលជានិច្ច 자, 하나님을 즐거워한다라는 뜻은 무엇일까요? តើពាក្យថាមានអំណរជាមួយព្រះអង្គនឹងអស់កលជានិច្ចគឺជាអ្វីមានន័យដូចនេះ 자, 그 뜻은 나의 모든 생각과 마음과 정신을 하나님께 집중시키고 그리고 그분의 뜻과 행하심을 기대하고 원하며 그 어떤 상황에서도 하나님을 기꺼이 따르는 그런 삶을 합니다. អញ្ចឹងការដែលថាយើងរីករាយជាមួយព្រះអង្គនឹងមានន័យថាយើងប្រើដួងចិត្តរបស់យើងប្រើស្មារតីរបស់យើងប្រើការគិតរបស់យើងផ្ដោតទៅលើព្រះអង្គទាំងអស់គឺយើងរំពឹងលើបំណងប្រាថ្នាលើផែនការរបស់ព្រះអង្គហើយនៅក្នុងស្ថានភាពណាក៏ដោយគឺយើងតែងតែតាមព្រះអង្គជានិច្ច 조금 전에 되게 장황하게 길게 설명했는데 짧게 설명하면 하나님을 사랑하는 겁니다. យើងនិយាយទៅបញ្យល់ទៅមិញនោះវារៀងវែងមែនក៏ប៉ុន្តែបើយើងបញ្យល់ឲ្យខ្លីគឺមានន័យថាមានអំណរជាមួយព្រះជាម្ចាស់មានថាគឺស្រឡាញ់ព្រះអង្គនឹងឯង 자, 여러분이 정말 사랑하는 사람을 한번 생각해 보십시오. បងប្អូនទាំងអស់គ្នាគិតនឹកឃើញពីអ្នកដែលទាំងអស់គ្នាស្រឡាញ់ខ្លាំង 그러면 방금 제가 말씀드렸던 그 뜻이 잘 이해가 될 겁니다. ជាងទាំងអស់គ្នានឹងយល់នឹងអាចយល់ពីអ្វីដែលខ្ញុំបញ្យល់ 여러분이 누군가를 정말 사랑하면 그 사람을 생각하고 또 그 사람과 항상 함께 있고 싶고 또 그 사람이 원하는 것을 해주고 싶잖아요. នឹងទាំងអស់គ្នាចឹងបើទាំងអស់គ្នាស្រឡាញ់ណាម្នាក់ទាំងអស់គ្នាប្រកាសជាមួយថ្ងៃគួយនឹកគេហើយចង់ធ្វើអ្វីជាមួយគេហើយចង់នៅជាមួយគេហើយចង់ធ្វើអ្វីដើម្បីគេ 그 사람만 생각해도 막 설레고 기분이 좋고 행복하잖아요. ចឹងគ្រាន់តែយើងនឹកពីគេនឹកឃើញពីគេក៏ធ្វើឲ្យយើងសប្បាយចិត្តធ្វើឲ្យយើងមានអំណរធ្វើឲ្យយើងមានសុភមង្គលដែរ 그 사람과 모든 좋은 것들을 함께 나누고 싶고 또 그 사람을 즐겁게 해주고 싶은 마음이 있을 겁니다. ហើយយើងនឹងមានចិត្តមួយចង់ឲ្យអ្វីដែលល្អជាមួយនឹងដល់គេយើងហើយយើងចង់ធ្វើយ៉ាងណាដើម្បីឲ្យគេសប្បាយ 사랑은 이기적인 것이 아니라 상대방을 위한 것이잖아요. យើងដឹងហើយក្តីស្រឡាញ់គឺមិនមែនអាត្មានិយមទេមិនមែនដើម្បីតែខ្លួនឯងទេគឺដើម្បីអ្នកដទៃ 이처럼 하나님을 즐거워하는 것, 영원히 즐거워하는 것입니다. អញ្ចឹងគឺយើងអាចរីករាយជាមួយព្រះអង្គអស់កលជានិច្ចគឺរីករាយបែបហ្នឹងគឺរីករាយក្នុងចិត្តមួយដែលស្រឡាញ់ព្រះអង្គ 즉 하나님을 영원토록 사랑한다라는 의미입니다. គឺមានន័យថាយើងត្រូវតែស្រឡាញ់ព្រះអង្គរហូតអស់កលជានិច្ច 그런데 여기서 또 한 가지 주의할 것이 하나 있습니다. ក៏ប៉ុន្តែត្រង់ចំណុចហ្នឹងក៏យើងត្រូវមានចំណុចមួយដែលយើងត្រូវតែប្រយ័ត្ន 자, 우리가 하나님을 사랑하는 것은 뭐 보답이나 또 거래, 또 주고받는 그런 것이 아니라는 사실을 우리 꼭 기억해야 합니다. អ្វីដែលយើងត្រូវចងចាំថាយើងស្រឡាញ់ព្រះអង្គមិនមែនស្រឡាញ់ដើម្បីជាចំនួនដូចជាចំនួនស្រឡាញ់ដើម្បីបានអីមកវិញនោះទេ 자, 보통의 종교는 신이 인간에게 건강이나 재물 그런 것을 복을 주고 사람은 그 신에게 그에 대한 대가로 재물을 바치고 헌신을 해야 합니다. អញ្ចឹងបើយើងមើលនៅក្នុងសាសនាធម្មតាសាសនាទូទៅគឺព្រះរបស់គេនឹងឲ្យសុខភាពល្អឬមួយក៏ឲ្យទ្រព្យសម្បត្តិទៅមនុស្ស
ឲ្យទៅអ្នកដែលសមនឹងហើយបន្ទាប់មកមនុស្សនឹងបានរបស់នឹងមកមនុស្សនឹងក៏បានថ្វាយអីទៅព្រះវិញដើម្បីជាកាត់ដោះដូរ 반대로 말하면 사람이 어떤 신에게 뭐 최선을 다해서 헌신하고 또 노력을 하고 또 재물을 바치고 착하게 살면 그 신이 우리 사람에게 보답으로 재물을 주고 또 건강을 주고 복을 주죠. ចឹងបើយើងនិយាយផ្ទុយមកវិញមានថាមនុស្សយើងនឹងទៅលះបង់ខ្លួនខំប្រឹងប្រែងគ្រប់យ៉ាងធ្វើកិច្ចការល្អដើម្បីឲ្យទៅកាន់ព្រះដើម្បីឲ្យព្រះពេញចិត្តហើយបន្ទាប់មកតែយើងធ្វើអញ្ចឹងហើយព្រះនឹងក៏ផ្ដល់សុខភាពល្អឬផ្ដល់ទ្រព្យសម្បត្តិផ្ដល់ពរអីមកវិញ 또 사람 사이에서도 남자와 여자 뭐 결혼할 때도 어때요? 어떤 사람의 그런 가진 조건들, 돈이나 외모나 또 학력, 배경 그런 것을 보고 사랑하지만 진정한 사랑은 이런 조건이나 대가, 보답을 바라보지 않습니다. សម្រាប់មនុស្សក៏ដូចគ្នាដែរដូចមនុស្សស្រីមនុស្សប្រុសពេលដែលគាត់ស្វែងរកគ្នាចង់ចាប់ដៃគ្នាជាដៃគូហ្នឹងគឺគាត់គិតពីគ្នាទៅវិញមើលលក្ខខណ្ឌរបស់គ្នាទៅវិញទៅមកមើលថាមានលុយប្រមាណមកមាត់ម៉េចបើមើលពងសាវតាហ្នឹងមិនមើលគ្រប់យ៉ាងទាំងអស់ 부모가 자식을 아무 조건 없이 그냥 있는 모습 그대로 사랑하고 무조건 사랑하는 것이 하나님이 우리를 사랑하는 그런 모습이죠. ក៏ប៉ុន្តែសម្រាប់ប្តីស្រឡាញ់គឺមិនអញ្ចឹងទេដូចឪពុកម្ដាយដែលស្រឡាញ់កូនគឺគាត់អត់មានទៀមទាអ្វីពីកូនមកវិញគឺគាត់ស្រឡាញ់ដោយក្នុងនាមជាកូនរបស់គាត់ហើយស្រឡាញ់ដោយគ្មានលក្ខខណ្ឌអញ្ចឹងក្តីស្រឡាញ់របស់ព្រះអង្គចំពោះយើងក៏ដូចគ្នាដែរ 이 갓난아이가 뭘 잘한다고 해서 부모가 그 아이를 사랑하겠어요? 그냥 존재 자체로 사랑하는 겁니다. ចឹងយើងគិតមើលកូនក្មេងតូចហ្នឹងតើវាបានធ្វើអីល្អដើម្បីឲ្យម៉ាក់ប៉ាស្រឡាញ់គឺអត់មានទេក៏ប៉ុន្តែម៉ាក់ប៉ាស្រឡាញ់កូនតូចហ្នឹងគឺដោយសារស្រឡាញ់អំពីវត្តមានរបស់វាស្រឡាញ់អំពីសភាវៈមួយហ្នឹងតែម្ដង 자, 마지막으로 자, 우리 인생의 목적, 하나님을 영화롭게 하고 하나님을 즐거워하는 삶, 이것이 우리에게는 어떤 의미가 있을까요? ចឹងចុងក្រោយចំណុចដែលយើងចូលនិយាយចុងក្រោយហ្នឹងគឺថាតើការដែលយើងធ្វើឲ្យព្រះអង្គថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គការដែលយើងបានរីករាយជាមួយនឹងព្រះអង្គតើវាមានអត្ថន័យយ៉ាងណាក្នុងជីវិតរបស់យើង 하나님만 좋은 거고 우리에게는 그냥 의무 사항인 것일까요? ចឹងបើយើងធ្វើបែបហ្នឹងយើងថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គហើយយើងមានអំណរជាមួយព្រះអង្គល្អព្រះអង្គសប្បាយហើយក៏ប៉ុន្តែសម្រាប់យើងវាគ្រាន់តែជាកាតព្វកិច្ចមួយឬ 제가 자주 비유로 말씀을 드렸는데 자녀는 자기를 낳아준 친부모, 그 친부모와 함께 있을 때 가장 행복하다는 사실을 우리가 기억해야 합니다. ដូចខ្ញុំតែងតែលើកឧទាហរណ៍ប្រាប់ទាំងអស់គ្នាអញ្ចឹងកូននៅនោះតែគាត់បានរស់នៅជាមួយឪពុកម្ដាយបង្កើតរបស់គាត់មានសុភមង្គលយើងត្រូវតែចងចាំចំណុចនេះ 물론 이때 친부모는 뭐 이상한 사람 말고 정말 자녀를 사랑해주고 아껴주고 돌봐주는 그런 좋은 부모를 말하는 겁니다. ក៏ប៉ុន្តែកន្លែងហ្នឹងគឺយើងមិននិយាយទៅលើអ្នកដែលឪពុកម្ដាយដែលគាត់ខុសគេគាត់មានបញ្ហាអីនោះទេគឺនិយាយអំពីឪពុកម្ដាយដែលប្រកបដីដែលគាត់គឺជាស្រឡាញ់កូនពិតប្រាកដ 자, 그런데 우리 인간은 아무리 정말 좋은 부모라 하더라도 실수를 합니다. 자녀에게 실수도 하고 또 완전하지 못합니다. ក៏ប៉ុន្តែដោយសារតែយើងជាមនុស្សមានបាបអញ្ចឹងឪពុកម្ដាយហ្នឹងទោះបីជាគាត់ខំធ្វើល្អយ៉ាងណាក៏ដោយក៏គាត់នៅតែធ្វើខុសចំពោះកូនរបស់គាត់ដែរ 그러나 우리 하나님은 창조주이시고 전지전능하시고 또 온 세상의 선의 기준이 되십니다. ក៏ប៉ុន្តែព្រះជាម្ចាស់ដែលជាព្រះជាម្ចាស់របស់យើងណាព្រះអង្គគឺជាព្រះដែលបង្កើតលោកីហ្នឹងអ្វីៗគ្រប់យ៉ាងព្រះអង្គគឺជាព្រះដែលមានគ្រប់ទាំងព្រះចេស្តាគឺព្រះអង្គគឺជាសេចក្តីល្អនៅក្នុងលោកីនេះ 그러므로 우리 사람이 창조주이신 하나님을 알아가고 또 하나님을 더 사랑하고 또 하나님과 그 사랑의 관계를 가지면서 살아가는 것이 우리 인생에 있어서 가장 큰 행복인 것이죠. អញ្ចឹងហើយការដែលយើងស្គាល់ពីព្រះជាម្ចាស់ដែលជាព្រះបង្កើតគ្រប់យ៉ាងហ្នឹងយើងស្រឡាញ់ព្រះអង្គយើងមានតំណែងនៅក្នុងក្តីស្រឡាញ់មួយព្រះអង្គអាទាំងអស់ហ្នឹងហើយគឺជាសុភមង្គលដ៏ពិតប្រាកដរបស់យើង 사람이 뭐 돈이나 성공 또 뭐 좋은 집 또 결혼 가정 그런 것들을 추구하면서 살면 잠깐은 우리가 행복을 느낄 수는 있습니다. ចឹងបើសិនមនុស្សយើងរស់នៅដោយរត់តាមលុយតាមសេចក្តីភាពជោគជ័យតាមអាពាហ៍ពិពាហ៍ឬមួយក៏តាមអីផ្សេងៗហ្នឹងវាអាចធ្វើឲ្យយើងសុបាយចិត្តឬក៏ពេញសុបាយចិត្តឬមួយស្កប់ស្កល់តែមួយរយៈប៉ុណ្ណោះ 그러나 그런 것들로는 온전한 만족, 즐거움을 찾지 못하고 항상 더 추구하고 결국은 범죄하게 됩니다.
ក៏ប៉ុន្តែរបស់ទាំងអស់ហ្នឹងវាមិនអាចធ្វើឲ្យយើងស្កប់ស្កល់ធ្វើឲ្យយើងរីករាយបានរហូតទេអញ្ចឹងនៅក្នុងយើងវាតែងតែមានភាពខ្វះខាតអីមួយអញ្ចឹងយើងតែងតែស្វែងរកវាបន្តទៀតអញ្ចឹងចុងក្រោយយើងនឹងអាចធ្លាក់ចុះ 사람은 그런 물질들로부터 만족을 느끼지 못합니다. 항상 부족함을 느낍니다. សម្រាប់មនុស្សយើងណាលុយមិនអាចធ្វើឲ្យយើងស្កប់ស្កល់ទេយើងមានប៉ុណ្ណាក៏យើងនៅតែយល់ថាខ្វះដែរ 이 자녀가 정말 부모와 그 관계를 맺고 있을 때 진정한 행복감을 느끼듯이 우리 사람은 창조주이신 하나님을 만날 때 그 완전한 만족감을 느끼고 행복을 느낄 수 있는 존재입니다. ដូចជាកូនក្មេងតូចព្រោះតែវាបាននៅជាមួយនឹងឪពុកម្ដាយទៅវាមានសុភមង្គលវាបានស្កប់ស្កល់ដូចគ្នាអញ្ចឹងសម្រាប់ពួកយើងគឺជាសភាវៈមួយដែលយើងអាចរីករាយយើងអាចស្កប់ស្កល់បានព្រោះតែយើងបានជួបព្រះជាម្ចាស់ 그러므로 우리가 이 하나님과의 이 관계를 신과 인간의 그런 계약 관계 또는 주인과 종의 그런 관계 또 의무 관계로 여기면 안 되고요. អញ្ចឹងហើយសម្រាប់ពួកយើងមិនត្រូវទំនាក់ទំនងរបស់យើងជាមួយនឹងព្រះអង្គយើងមិនត្រូវគិតថាវាគ្រាន់តែជាទំនាក់ទំនងមួយរវាងព្រះនិងមនុស្សឬមួយក៏ទំនាក់ទំនងរវាងម្ចាស់និងអ្នកបម្រើនោះទេវាមិនមែនជាទំនាក់ទំនងដែលលក្ខណៈកាតព្វកិច្ចដែលត្រូវទៅធ្វើនោះទេ 부모와 자녀의 관계, 사랑의 관계로 우리가 여겨야 합니다. យើងត្រូវដឹងថាទំនាក់ទំនងនោះគឺជាទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនជាទំនាក់ទំនងនៃក្តីស្នេហ៍ក្តីស្រឡាញ់ 그리고 우리가 하나님의 영광을 위한 삶이 우리 인생의 가장 큰 복인 것을 우리가 믿고 우리가 즐겁게 하나님을 섬기는 우리 친구들 되기를 예수님의 이름으로 축복합니다. ចឹងហើយជូនពរទាំងអស់គ្នាក្នុងព្រះនាមព្រះអង្គព្រះយេស៊ូវគ្រីស្ទឲ្យពួកយើងបានដឹងថាជីវិតដែលយើងអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គគឺជាជីវិតមួយដែលពោពេញដោយព្រះពរដ៏ធំបំផុត 아멘. 기도하겠습니다. យើងអធិដ្ឋាន 우리는 지난주와 이번 주에 인생의 최고 목적이 무엇인지에 대해서 배웠습니다. ពួកយើងនៅក្នុងសប្តាហ៍មុននិងសប្តាហ៍នេះពួកយើងបានរៀនអំពីគោលបំណងចម្បងរបស់មនុស្ស 하나님 우리가 그동안 몰라서 우리 인생의 목적을 돈, 가정, 성공, 나의 행복에 두었었다면 용서하여 주시고 ព្រះអើយព្រះជាម្ចាស់កន្លងមកបើសិនដោយសារតែពួកយើងមិនដឹងបើសិនជាពួកយើងបានដាក់គោលដៅជីវិតរបស់ពួកយើងទៅលើលុយទៅលើសុភមង្គលទៅលើគ្រួសារឬមកទៅលើភាពជោគជ័យសូមព្រះអង្គបានលើកឡើងទោសឲ្យពួកយើង 앞으로는 무엇을 하든지 하나님의 영광을 위해서 살아가게 하여 주시옵소서. ហើយនេះសូមជួយឲ្យពួកយើងទៅពេលខាងមុខសូមឲ្យពួកយើងបានរស់នៅទោះបីពួកយើងធ្វើអ្វីក៏ដោយសូមឲ្យពួកយើងធ្វើដើម្បីសេរីរុងរឿងរបស់ព្រះអង្គ 그리고 우리가 하나님에 대해서 하나님의 성품에 대해서 우리가 더 잘 배우게 하시고 ហើយសូមជួយឲ្យពួកយើងស្គាល់ពីបុគ្គលិកលក្ខណៈរបស់ព្រះអង្គបន្ថែមទៀត 하나님을 더욱더 사랑하며 하나님과 동행하는 삶을 살게 하옵소서. ហើយសូមឲ្យពួកយើងរត់តែស្រឡាញ់ព្រះអង្គបន្ថែមហើយសូមឲ្យពួកយើងរស់ក្នុងជីវិតដែលរួមដំណើរជាមួយនឹងទ្រង់ 하나님 우리의 마음이 다시 세상에 현혹되지 않도록 보호하여 주시고 សូមព្រះអង្គបានជួយការពារដួងចិត្តរបស់ពួកយើងកុំឲ្យពួកយើងបានដួងចិត្តយើងទៅប្រឡាក់ប្រឡូកជាមួយនឹងលោកីទៀត 우리가 하나님 나라에 가기까지 하나님 나라를 바라보며 하나님의 자녀로서 순례자의 삶을 온전히 살게 하옵소서. សូមព្រះអង្គបានជួយឲ្យពួកយើងបានរស់ក្នុងជីវិតជាអ្នកដំណើរដែលឲ្យពួកយើងតែងតែស្វែងរកព្រះអង្គសម្លឹងទៅកាន់ទ្រង់ជានិច្ចក្នុងដំណើរដែលពួកយើងទៅកាន់នគររបស់ទ្រង់ 감사드리며 예수님의 이름으로 기도합니다. ព្រះគុណទ្រង់គុណអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘.